រដ្ឋាភិបាលថៃថ្មីចែកលុយឲ្យពលរដ្ឋនិងពន្យាពេលក្នុងការសងបំណុលធនាគាររដ្ឋាភិបាលថ្មីរបស់ប្រទេសថៃសម្រេចផ្តល់ឲ្យពលរដ្ឋម្នាក់ៗនៅបានបើកសាច់ប្រាក់ចំនួន 10,000 បាតនិងពន្យាពេលក្នុងការសងបំណុលក៏ដូចជាការបញ្ចុះតម្លៃធម្មពលផងដែរក្នុងគោលបំណងសម្រួលដល់ជីវភាពរស់នៅរបស់ពលរដ្ឋនិងជំរុញដល់សេដ្ឋកិច្ចជាតិនេះបញ្យោងតាមសេចក្តីព្រាងច្បាប់ថ្មីមួយរបស់រដ្ឋាភិបាលថៃសន្ទរកថាស្តីពីគោលនយោបាយនាយករដ្ឋមន្ត្រីថៃលោកស្រីថាថាវីស៊ិននឹងត្រូវថ្លែងជាផ្លូវការក្នុងសភាជាតិនៅសប្តាហ៍ក្រោយនេះលោកស្រីថាថាវីស៊ិនដែលធ្លាប់ជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុផងដែរនោះបានស្បត់ចូលកាន់តំណែងជាមួយគណៈរដ្ឋមន្ត្រីរបស់លោកក្នុងសប្តាហ៍នេះហើយនឹងថ្លែងសន្ទរកថាទៅកាន់សភានៅថ្ងៃច័ន្ទមុនពេលរដ្ឋាភិបាលរបស់លោកអាចបំពេញមុខងាររបស់ខ្លួនជាផ្លូវការបានលោកស្រីថាថាវីស៊ិនបាននិយាយនៅក្នុងសេចក្តីព្រាងច្បាប់ថ្មីថាគោលនយោបាយខាងដើមនឹងជំរុញកំណើនសេដ្ឋកិច្ចហើយយើងនឹងចាក់បញ្ចូលសេដ្ឋកិច្ចជាមួយសាច់ប្រាក់ដើម្បីឲ្យគ្រប់គ្នាទទួលបាននិងបង្កើតឱកាសសម្រាប់បុគ្គលគ្រប់រូបរដ្ឋាភិបាលរបស់លោកស្រីថាថាវីស៊ិនត្រូវទទួលរ៉ាប់រងសេដ្ឋកិច្ចដែលរីកលូតលាស់ក្នុងល្បឿនយឺតជាងការរំពឹងទុកដែលបន្សល់ពីរបបយោធាដោយសារការនាំចេញមានភាពទន់ខ្សោយការវិនិយោគមានកម្រិតទាបនិងការធ្លាក់ចុះនៃវិស័យទេសចរណ៍យ៉ាងណាមិញគម្រោងផ្តល់ប្រាក់ចំនួន560លានបាតដែលនឹងត្រូវផ្ទេរចូលទៅក្នុងហោប៉ៅប្រាក់ Digital របស់ប្រជាជនថៃទាំងអស់ដែលមានអាយុចាប់ពី16ឆ្នាំឡើងទៅនោះគឺជាផ្នែកដ៏សំខាន់នៃយុទ្ធនាការដែលលោកស្រីថាថាវីស៊ិននៅគណៈបព្វភឿថៃរបស់គាត់បានចាប់ផ្តើមមុនការបោះឆ្នោតតាំងពីខែឧសភា